អាយ៉ាអបសុគន្ធកញ្ញាបង្ហោះរូបថតជាមួយនឹងអនាគតស្វាមីនិងបង្ហោះសារដ៏ផ្អែមល្ហែមជាលើកដំបូងសម្រាប់ការចេញទៅបំពេញការងារនៅឯប្រទេសជប៉ុនលើកដំបូងនេះមិនត្រឹមតែទទួលបានជោគជ័យប៉ុណ្ណោះទេតារាចម្រៀងអបសុគន្ធកញ្ញាក៏អាចមានពេលវេលាសាងអនុស្សាវរីយ៍ជាមួយនឹងគូដណ្ដឹងយ៉ាងមានសក្តីសុខមើលទៅគួរឲ្យច្រណែនខ្លាំងមែនទែនថ្មីៗនេះតារាចម្រៀងអោបសុគន្ធកញ្ញាបានបង្ហោះរូបថតមួយសន្លឹកយ៉ាងស្វីតជាមួយនឹងអនាគតស្វាមីលោកអឹងសុកលីដោយនាងបានផ្អែកខ្លួនទៅលើខ្នងរបស់លោកក្នុងនោះតារាចម្រៀងរូបនេះក៏បានបង្ហោះសារយ៉ាងមានអត្ថន័យថាសូមស្មាបងផ្អែកបន្តិចមិនយូរទេត្រឹមតែមួយជីវិតប៉ុណ្ណោះជាមួយនឹងរូបភាពបាទជាមួយនឹងរូបនេះក៏មានសារបាទការសារតួអំពីសំណាក់ fan ជាច្រើនខ្លះក៏បាននិយាយថា sweet mesh idol ខ្លះក៏ថារីករាយខ្លាំងណាស់នៅពេលដែលឃើញ idol មានក្តីសុខនិងមានភាពកក់ក្តៅបែបនេះមានការលើកឡើងថានេះគឺជាលើកទី1ហើយក៏ចាត់ទុកជាលើកដំបូងដែរដែលអបសុគន្ធកញ្ញាបង្ហោះរូបថតជាមួយនឹងគូដណ្ដឹងមើលទៅពិតជាគួរឲ្យច្រណែនខ្លាំងណាស់មានការចាប់អារម្មណ៍ថាក្រោយពីមានគូដណ្ដឹងអបសុគន្ធកញ្ញាកាន់តែមានរូបសម្រស់ស្រស់ស្អាតស្រស់ស្រាយប្លែកជាងមុនទៅទៀតគូបញ្ជាក់ផងដែរថាអបសុគន្ធកញ្ញាលោកឆនសវណ្ណរិទ្ធសាន់បាត់សាន់វិសាលនិងច័ន្ទកែវនិមលរួមជាមួយនឹងក្រុមការងារច្រើនបាទជាច្រើនទៀតបានមកប្រទេសជប៉ុនដើម្បីចូលរួមថតក្នុងកម្មវិធីឋានសួគ៌ក្រោមេឃបាទនេះគឺជារឿងមួយដែលល្អសម្រាប់អបសុគន្ធកញ្ញាផងដែរហើយយើងឃើញថាអបសុគន្ធកញ្ញាពិតជាមានអត្តន័យមែនទែនបាទក្នុងជីវិតរបស់អបសុគន្ធកញ្ញាហើយពិតជា sweet មែនទែនមិនដែលឃើញថាអបសុគន្ធកញ្ញាបង្ហោះនៅរូបភាព sweet sweet នោះទេបាទជាលើកទី1ហើយដែលខ្ញុំបានឃើញអំពីរូបភាព sweet sweet ដែលរបស់អបសុគន្ធកញ្ញាបានបង្ហោះនេះបាទហើយជាលើកដំបូងដែរដែលបានឃើញសារមួយដែលនិយាយអំពីភាពអមរហែមជាមួយនឹងគូដណ្ដឹងរបស់ខ្លួនបែបនេះបានអញ្ចឹងព័ត៌មានដែលតាក់ទងទៅនឹងអបសុគន្ធកញ្ញាក៏បានបញ្ចប់ផងដែរដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច like ជា share និងជា subscribe លើ channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា